Wow, ada mana-mana, ba, lancaran tempo ni. Wow, min komplit snack ba, min setelah ba, min helikopter ba, min motor perang ba, min monster truk ba, nis. Wow, motor car. Tuh,យើងចាប់ដើមនិយាយពីណាមុនគេបងប្អូនតោះនិយាយពីកំភ្លើង snap មុនគេបងប្អូននេះអូអានេះកំភ្លើងកៅយិតបងប្អូននេះគឺជាកំភ្លើងកៅយិតបាទបងប្អូនវាមានអត្ថប្រយោជន៍សម្រាប់បាញ់ចម្ងាយឆ្ងាយបាទវាស៊ីបប្រងក្នុងរបស់វាបងប្អូននេះបាញ់វ៉ាវចូលតោះយើងបាននេះហើយអូខេតោះយើងចាប់ដើមនិយាយពីនេះណាតោះយើងនិយាយពីនេះបាទនេះគឺជារថយន្តសម្រាប់ធ្វើសង្គ្រាមបងប្អូននេះគឺជាBM21បាទរថយន្តក្រណុំ8បងប្អូននេះវាគឺជារថយន្តសម្រាប់ជំនួយធ្វើទាហានបាទជំនួយទាហានសម្រាប់ធ្វើសង្គ្រាមការពារប្រទេសជាតិរបស់វាបងប្អូននេះតទីបាទចំណៃបាទនេះគឺជាពីនទ្រូបងប្អូននេះពីនទ្រូដល់ដីវាមានទ្រុងវែងបងប្អូននេះកង់6បងប្អូននេះវាអាចដឹកដីបាទច្រើនបងប្អូននេះថាពលប្រយោជន៍វាគឺជាការដឹកដីនឹងហើយបងប្អូនសម្រាប់ធ្វើផ្លូវធ្វើគេអាឋានបាទសាងសង់នៅឋានអីបងប្អូនwowចូលតោះជាមកតទីបាទចំណេះបាទនេះគឺជា helicopter បងប្អូននេះ helicopter សម្រាប់ហោះហើរលើអាកាសបងប្អូននេះដឹកអ្នកដំណើរឆ្លងពីខេត្តមួយទៅខេត្តមួយបងប្អូននេះវាប្រើវាសម្រាប់ហោះហើរបាទវ៉ាវចូលតោះជាមកតទីបាទចំណេះបាទនេះគឺជាសត្វខ្លាបងប្អូននេះសត្វខ្លាសត្វដែលកាច់សាហាវបងប្អូនវាស៊ីសាច់ជាអាហារបងប្អូនចាប់សត្វវាចាប់សត្វដតីធ្វើជាអាហាររបស់វាបងប្អូនសម្រាប់ហេះយើងអីក៏វាអាចស៊ីបានដែរបងប្អូនវ៉ាវចូលតោះមើលតទីបាទចំណែកគេជាម៉ូតូក្របងម៉ូតូសម្រាប់ជិះហោះឡើងលើអាកាសបងប្អូនអូជីកាត់ពួកបងប្អូនគឺគេយកវាសម្រាប់ជិះឡើងលើភ្នំបងប្អូនបាទចំណែកបាននេះគឺជាវិញទ្រុកវិញទ្រុកខ្លីបងប្អូនវាប្រើវាសម្រាប់ដឹកដីខ្នាតតូចបងប្អូនផ្លូវតូចគឺវាប្រើវាបាទស្រាប់វាមានទំហំតូចស្រាលខ្លួនស្រាលបងប្អូនវ៉ាវចូលតោះយើងមើលតទីបាទចំណែកបាននេះគឺជាឡានជំនួយបាទឡានជំនួយដឹករង្វាន់មកនេះដកនេះវានេះទ្រង់វាអាចដកឡើងចុះបានបងប្អូនសម្រាប់កុំឲ្យលេចទឹកបងប្អូនwowចូលតោះយើងមើលតទីបាទចំណៃបាទនេះគឺជាកំភ្លើង snap បងប្អូនកំភ្លើង snap បាញ់ស៊ីបឆ្ងាយបងប្អូនបាញ់បាត់បត់សិនវ៉ាវចូលតោះយើងមើលតទីបាទចំណែកនេះបាទគឺជាmonster បាទឡានប៉ូលីសបាទកង់សូនធំបាទគេប្រើវាសម្រាប់បឹកលើផុកឡវ៉ាវចូលតោះយើងមើលតទីបាទចំណែកវាគឺជា Ekskavator yellow បាទ Ekskavator yellow បាទ Ekskavator ពណ៌លឿងបងប្អូនអាចគេប្រើវាសម្រាប់កាយដីដាក់លូបងមកធ្វើផ្លូវបាទអូវ៉ាវចូលតោះខ្ញុំតទីបាទចំណែកបាទគឺជាឡានទ្រុង
lon đất để bán mong cô này để ai pro với mặt đất bán đất ấy xây mà cô này cho nên cái chiều mô tô khờ vào mô tô con buồn vào mô tô lỡ lấy cũng xa mà ngô này con buồn vào con sụp buồn tên là luôn ôi này wow trời tổ chứ tao tới ba cho nên cái chiều ba Ekskavator bốc ngô này Ekskavator bốc ngô cái phao nó sắm chim nuôi cầm lăng mà nó vào bốc tông ban yang ni tu bangun cu tu kita tahu tiba macam ni bang kecil ba orang jenis sempatชุดใดเคลื่อนบางคนไปบางเวลบางคนชุดโจกบางทีcho nên cái chi bò sport ba nó permang ba để mình mà muốn có ti ba cái pro cái sumber food permang lan mà rồi vui mình lại cầm lăng sân khoang ngồi này wow tuh gimana tadi ba cho nên cái chi bò này cái chi Ekskavator truk ba Ekskavator sempat kali itu lu ba ini tapi doi kiran teno wow cool tuh gimana tadi ba ini kucing monster truk ba like monster truk ba like perambai nih sebenarnya kamu suku kerawat mesti bang pokoknya cái bà này cái chiếc bút sơ cylinder vào ngô này bút sơ cong trở vào cylinder cong sơ vào ngô này mình phải này sắp chụp để dàn lên lan bút sơ sắp chụp chai đầy smile vào ngô này wow cool rồi ok bye bye